ខ្ញុំកណាសូមមស្ការកថ្វាយបង្គំតេជគុណព្រះសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ជំរាបសួរបងប្អូនប្រិយមិត្តទេសនិកជនទាំងអស់ជាទីគ្រប់យទីស្រឡាញ់បាទកណេះនាំបងប្អូនមកទេសនាប្រសាទដូនតាយើងមួយកន្លែងទៀតហើយបាទបងប្អូនសាននេះស្ងាត់មែនតែនបងប្អូនហើយដើរមកម្នាក់ឯងបាទមិនជិះកង់ហើយមិនជិះម៉ូតូទេជិះម៉ូតូមកដាក់នៅផ្លូវធំហើយដើរមកហាត់ប្រាណផងយើងណាបងប្អូនហើយមិននឹកស្មានថាស្ងាត់មែនតើនៅប្រាសាទហ្នឹងគឺប្រាសាទជ្រុងណាបងប្អូនជ្រុងនេះជ្រុងអេសានមានន័យថាខាងកើតជាខាងជើងបងប្អូនជ្រុងទីកំពែងអតីតរាជធានីអង្គរធំណាបងប្អូនបោះប្រកូនណាជ័យវរ្ម័នទី7បាទជ្រុងអេសានអញ្ចឹងនៅកំពែងក្រុងកូធំបាទមានបដោយគឺថា12គីឡូបងប្អូន12គីឡូម៉ែត្រវា3គីឡូម៉ែត្រ4ជ្រុងអញ្ចឹងពីបើយើងដើរពីខ្លោងទ្វារដីឆ្នាំងខ្ញុំបានដើរនេះពីខ្លោងទ្វារដីឆ្នាំងមកអូតាមកំពែងក្រុងមកដើមឈើធំធំមែនតើណៃស្ងាត់ឬតែសំឡេងសត្វបាសាបាសីមរគីមរគីយំបងប្អូនវាមកគីឡូកន្លះដីបងប្អូនមកគីឡូកន្លះយើងដើរពីខ្លោងទ្វារខ្មោចទៅគោមកគីឡូកន្លះដូចគ្នាអញ្ចឹងបងប្អូនអញ្ចឹងនឹងជ្រុងបាទអេសានជ្រុងអេសានហ្នឹងគឺមានប្រាសាទមួយនៅនឹងតែប្រាសាទហ្នឹងឃើញថាបាក់បែកបាក់បែកច្រើនបងប្អូនដូចបងប្អូនឃើញស្រាប់អីអេសាធ្វើឲ្យប្រាសាទបាក់បែកនេះវាមានកត្តាច្រើនរួមផ្សំគឺកត្តាសាសនាដំបូងឡើយចន្ទូសាសនាការផ្លាស់ប្ដូរស្ដេចដូររបបដូចជាបងប្អូនដឹងស្រាប់ហើយរាជបកូនាជ័យមន្ទី7ព្រះអង្គគោរពពុទ្ធសាសនាមហាយានផងគោរពព្រហ្មញ្ញសាសនាផងគោរពទាំងពីរព្រះអង្គជាយាមករូបមុំរួមនៅថ្ងៃសាសនាទាំងពីរកំឲ្យបរិស័ទទាំងពីរនឹងឆ្លោះគ្នាមិនណាច្បាំងគ្នាអញ្ចឹងព្រះអង្គគោរពទាំងពីរហើយក៏ឲ្យបរិស័ទព្រះអង្គនឹងគោរពទាំងពីរដូចគ្នាដែរប៉ុន្តែធម្មតាមនុស្សយើងមិនអមតៈរហូតទេក្រោយពេលព្រះអង្គសោយទីមង្គតទៅបាទម្ចាស់សត្រីក៏សោយព្រះវិលាល័យទៅអញ្ចឹងស្ដេចជំនាន់ក្រោយបាទគឺជ័យវរ្ម័នទី8ដោយបងប្អូនដឹងស្រាប់ហើយនេះពពុតដាប់ចោលខ្ទេចណាដូចជាសត្រូវជាមួយពពុតពីកាលពពុតប្រេណពៀនតែហើយក្តីសម្បីតែរូបចលៈពពុតក៏ខ្លាចដែរអញ្ចឹងណាបងប្អូនអញ្ចឹងកំតិចចោលទាំងរូបចលៈពពុតក៏កំតិចចោលនឹងឃើញថានឹងជាលោកធរបងប្អូនលោកធរដែរព្រះសម្មាសម្ពុទ្ធសំដែងមាន8ហ្នឹងហើយស្រឡាញ់ស្អប់ហ្នឹងជាគូគ្នាហ្នឹងហើយធម៌ជាគូនឹងគ្នាស្រឡាញ់ស្អប់ហ្នឹងហើយសរសើរនិន្ទាលៀបអលៀបយុះអយុះណាបងប្អូនវាជារឿងធម្មតាហ្នឹងហើយតែងតែមានអ្នកស្អប់មានអ្នកស្រឡាញ់ហើយយើងជាសាមញ្ញជនជាបឋមជនជាបំផុតពីលោកធម៌ទាំង8សម្បីតែព្រះសម្មាសម្ពុទ្ធហ្នឹងហើយឡាយជាពុទ្ធហើយនៅមានអ្នកស្អប់មានអ្នកតាម
ជាបាទយាយីរហូតដល់រេតនពានទៅហើយសម្បីតែរូបចម្លាក់ព្រះអង្គនៅតាមប្រាសាទហ្នឹងក៏គេខ្លាចគេតាមដាប់កំទេចចោលទៀតអញ្ចឹងបងប្អូនបាទទៅឲ្យប្រាសាទហ្នឹងខូចខាតសាទៅហ្នឹងហើយហើយកត្តាធម្មជាតិការបោះបង់ចោលដោយបងប្អូនឃើញសភាពតតភាពជាស្ដាយនៅប្រាសាទជ្រុងឥសាននេះគឺដើមឈើធំធំដុះពីលើការដើមឡើយណាបងប្អូនអញ្ចឹងរឺឈើឈើវាបាក់រលំលើទៅក៏ខូចខាតណាកត្តាធម្មជាតិតែកត្តាធម្មជាតិហ្នឹងមិនប្រមាណទេបាទតាធម្មជាតិហ្នឹងហើយអាយុកាលកត្តាអាយុកាលនៃប្រាសាទហ្នឹងស្រាប់ហើយអាយុកាលថ្មភក់ផងហើយប្រាសាទនេះមានអាយុ900ឆ្នាំទៅហើយបងប្អូនតាំងពីសតវត្សទី12មកអញ្ចឹងគ្មានអីជាឋិតថេរជាកាលគ្មានអីជាអមតៈទេហើយតាសង្គ្រាមបងប្អូនដឹងស្រាប់ហើយពីសម័យមួយទៅសម័យមួយសង្គ្រាមរវាងខ្មែរនិងចាមបាទសង្គ្រាមរវាងខ្មែរចម្ប៉ាណានិងម្សាទៅសង្គ្រាមរវាងខ្មែរនិងសៀមនិងម្សាទៅអញ្ចឹងរឿងអីថាប្រាសាទមិនខូចខាតហើយជាមួយសៀមមិនមែនម្សាទេវាមានលើកទី1លើកទី2លើកទី3រហូតដល់សៀមគ្រប់គ្រងជាង100ឆ្នាំទៀតអញ្ចឹងបងប្អូនបាទកតាសង្គ្រាមស៊ីវិលយើងគ្នាឯងនិងគ្នាឯងសម័យខ្មែរក្រហមសម័យលន់ណុលសម័យសម្ដេចសេនុយើងក៏បាញ់មសាទៅហ្នឹងហើយសង្គ្រាមជាមួយចាមហ្នឹងមិនមានអាវុធអីធ្ងន់ធ្ងរទេព្រួញទំពែងដាវអីទេធ្នូសម័យក្រោយនេះឆ្នាំ70ឡើងនេះក្របផ្លោងក្របបែបាទក្របបែកសម័យវៀតណាមខ្មែរក្រហមសម័យអាមេរិកកាំងវាខូចខាតមកសារទៅក្រោយមកទៀតនេះសម័យក្បាលណតាសម័យក្បាលណតានេះក៏ហិនហោចមកសារទៀតពួកអស់លោកទៅដាប់រូបនឹងដាប់អស់ច្រើនរូបចម្លាក់លូយោនៅតែបលាំងរូបដែលនៅជាប់អញ្ចឹងនឹងដាប់ខូចខ្ទេចខ្ទីអស់នឹងខ្លាំងជាងគេគឺមនុស្សហ្នឹងឯងអ្នកបំផ្លាញជាតិសាសឈាមឯងហ្នឹងឯងអ្នកបំផ្លាញប្រសាទដូនតាខ្លួនឯងហ្នឹងខ្លាំងបាទខ្លាំងមែនតើបាទខ្លាំងខាងបំផ្លាញហ្នឹងសម័យក្បាលតាដោយសារយើងរួចពីសង្គ្រាមក្រីក្រអញ្ចឹងទេភាពក្រីក្រហ្នឹងវាធ្វើឲ្យគេឲ្យតម្លៃគេឲ្យជាលួយជាកាក់អីទៅនឹងប្រម៉ែប្រម៉ូគ្មានសល់យកទៅលក់ឲ្យគេក្បាលតាហ្នឹងគឺរូបចម្លាក់ហ្នឹងឯងតែគេហៅថាក្បាលតាហ្នឹងប្រកេះប្រពុតប្រកេះព្រានរាយប្រកេះប្រព្រំប្រកេះព្រះសេវៈទាំងអស់ហ្នឹងឲ្យតែរូបវត្ថុសិល្បៈក្នុងព្រហ្មញ្ញសាសនាក្តីក្នុងពុទ្ធសាសនាក្តីហិណ្ឌូក្តីហ្នឹងគឺគេហៅថាក្បាលណតាអញ្ចឹងណាបងប្អូនហៅថាក្បាលណតាអញ្ចឹងខ្ទេចមសាហ្នឹងទីទៅទៅនឹងបច្ចុប្បន្នរហូតដល់ឆ្នាំ9ជាងហើយបាទ97 98ហើយក៏នៅតែបន្តលួចទៀតលួចឥតលហែគាត់ដល់បង្កើតអញ្ញាធម៌បលិះបេតិកភណ្ឌបលិះចរាចរបលិះទេសិចរហើយនឹងអញ្ញាធម៌អប្សរាថែមទៀតដើម្បីការពារបាទការពារតែនៅសេះសល់បាទគ្រឿងក្នុងគ្រឿងសំខាន់ហ្នឹងអស់ហើយចឹងនៅសល់តទូប្រាសាទប៉ុណ្ណឹងក៏ក្រន់បានដែរចឹងការពារកុំឲ្យតែអស់ទូប្រាសាទនឹងទៀតចឹងណាបងប្អូនបាទយានីហេតុផលដែរខ្ញុំបាទរៀបរាប់អំពីមូលហេតុដែលធ្វើឲ្យប្រាសាទ
បាក់រលំឬខូចខាតអញ្ចឹងណាដូចបងប្អូនបានស្ដាប់អញ្ចឹងបាទនឹងជាហេតុផលបាទជាហេតុផលមិនចាំសាលាចរិតណាសរសេរទេពីជំនាន់មួយទៅជំនាន់មួយយើងចាស់ចាស់សិតតែគាត់តឹងណាបាទគ្រប់គ្នាសិតតែដឹងពីមូលហេតុដែលប្រសាទបាក់បាយអរគុណច្រើនបងប្អូន